មេនកសិទ្ធិមានពពេមះផុសឡើងដីប្រមាណជា8ការៈ4ជ្រុងនឹងចឹងប៉ុណ្ណាត្រង់នៅពពេមះមួយមួយប្រពន្ធដំរីប្រពន្ធកោឧសភៈហ្នឹងឯងរូបរាងជាពពេទេហើយក្រំតែក្នុងពពេមួយហ្នឹងបើថាសម្ពួតកៅអៅវិញប្រើប្រាស់បានមនុស្សមកចម្ពូទ្វីបមិនអស់ផងហ្នឹងឯងទឹកដោះក្តីស្កអំពើក្តីមាសប្រាក់លុយកាក់ក្តីក្រំតែក្នុងពពេគាត់មួយហ្នឹងមនុស្សមកចម្ពូទ្វីបប្រើមិនអស់ប៉ុន្តែអ្នកក្រអ្នកសោមទានអីនៅតែមានអញ្ចឹងមិនក៏មិនទៅសោមគាត់អូគ្រប់គ្រាន់ទៅកម្មរៀបចំមនុស្សវាមិនមែនចេះទេទៅសូមគាត់ហ្នឹងឯណាវាកម្មហ្នឹងវាធ្វើឲ្យកិច្ចផុតផុតទៅហើយគាត់អត់កំណាញ់ទេគាត់ជាព្រះសោតាបានទៅទៀតប៉ុន្តែនៅតែមានអ្នកក្រមើលអាហ្នឹងឯងរឿងកម្មហើយដល់ទៅកូនមកតំណែងជ័យសិទ្ធិហ្នឹងឯងហើយចៅមេនកសិទ្ធិវិសាខាហ្នឹងឯងហើយលោកយាយវិសាលោកយាយរបស់នៅបាសិកាវិសាខានឹងភរិយារបស់មេនកសិទ្ធិនឹងឈ្មោះនាងចន្ទបតុមាបាទដៃម្ខាងមានរូបស្នាមព្រះច័ន្ទបាទដៃម្ខាងស្នាមផ្កាឈូកស្នាមកយៅនៅនឹងបាទដៃនឹងហ្មងទេមិននរណាទៅគូឲ្យទៅលុបអីជ្រះទេគឺក្នុងសម័យកាលមួយដែលក្រលំបាកក្នុងគ្រួសារហ្នឹងជាមួយមេនកសិទ្ធិអីអីហ្នឹងក្នុងជាតិមុនហ្នឹងបានថ្វាយទៀនដល់ព្រះវិជ័យកពុទ្ធដោយអត់មានការគិតគូរខ្លួនឯងអត់មានត្រូវកបរិភោគទេទៅរើអញ្ចឹងជាងរុកយកមកបុកបានកាលដែលធ្វើអញ្ចឹងជារុកហ្នឹងពូតស្រូវជាមួយនឹងដីល្មក់កោអីអីហ្នឹងធ្វើអញ្ចឹងហ្នឹងឥឡូវត្រូវទៅរើជរុកហ្នឹងវាអស់ស្រូវត្រូវយកមកបុកអំបុកអំបុកអំហ្នឹងបានស្រូវបុកស្រូវបានកោមកកំប៉ុងណាអស់អញ្ចឹងជរុកអញ្ចឹងហៀងបានអង្កោមកកំប៉ុងហ្នឹងណាព្រោះបានដឹងថាវាមានពេលវេលាដែលត្រូវរាំងធ្វើស្រូវស្រែបានអញ្ចឹងក៏ប្រមូលស្រូវទុកដាក់ហ្នឹងហើយជាងជរុកអីហ្នឹងយកស្រូវអីហ្នឹងសតស្រូវអញ្ចឹងទៅដល់ពេលវាអស់ដោយសារចែកទៀនហ្នឹងផងបរិភោគអីតែឯងបើគេអត់ក៏ចែកអត់ទាំងអស់គ្នានៅសល់អង្គមកកំប៉ុងដាំបាយហ្នឹងព្រះវិជ័យកពុទ្ធមុនតបិណ្ឌទៀតសុខចិត្តអត់ខ្លួនឯងដាក់បាតហ្នឹងហើយភរិយាហ្នឹងឯងដៃឆ្វេងទ្រភាជាអ្នកដៃស្ដាំកាន់វែកដួសបាយដាក់បាតក្នុងព្រះវិជ័យកពុទ្ធហ្នឹងដោយអំណាចចិត្តជ្រះថ្លាសុខចិត្តអត់ខ្លួនឯងអាហ្នឹងឯងបានជាដៃឆ្វេងហ្នឹងឯងដែលមានរូបការឈូកដែលដៃស្ដាំដួសបាយដាក់បាទព្រះវិជ័យកពុទ្ធនឹងឯងមានរូបប្រចាំហ្នឹងកើតមកក្មេងតូចអញ្ចឹងឃើញរូបអញ្ចឹងបានដាក់ឈ្មោះថាចន្ទបតុមេហ្នឹងឯងចន្ទគឺប្រចាំបតុមេការឈុំ
ហ្នឹងហើយបតុមបតុមកាឈូចន្ទៈគឺរូបចន្ទហ្នឹងហ្នឹងហើយហើយក្នុងកាលនោះហ្នឹងប្តីហ្នឹងម៉ែវាអញឃ្លានណាណាទៅដួសបាយអញណាទៅដួសឲ្យណាថ្វាយលោកម្ចាស់អស់ហើយហ្នឹងអើអញដឹងដែរថាអញចេះថាទៅអញឃ្លានហ្នឹងហើយហើយអីតយោទឹកត្រាំឆ្នាំមកអញផឹកត្រាំឆ្នាំអីផ្កាប់ឆ្នាំហើយហ្នឹងអើអត់ហើយអញ្ចឹងហ្នឹងហើយឃ្លានប៉ុន្តែទិដ្ឋធម្មវេទនីយកម្មទាំងពីព្រោះព្រះវិជ័យកពុទ្ធទៅជួយសង្គ្រោះហ្នឹងគឺថាដោយប្រតិអនុគ្រោះណាអណិតអសោចេញពីនិរោធសមាបត្តិផងធ្វើឲ្យមានស្រូវកើតឡើងនៅក្នុងជង្រុកនេះជង្រុកដែលមិនទាន់រើហ្នឹងណាស្រាប់តែថាមានគេទៅមើលឃើញស្រូវលោកនេះលោកនេះស្រូវពេញជង្រុកហ្នឹងណានាំគ្នាចែកចាយគ្នាពេញទៅនឹងឯងទាំងដោយអំណាចនៃផលទិដ្ឋធម្មវេទនីកម្មហ្នឹងហ្នឹងហើយរហូតមកនឹងបានក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធវិបស្សីណានៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធវិបស្សីនឹងបានកសាងនៅពុពេមះត្រួជើងក្រេតេសនេះ4ហើយត្រួក្រេតាំងនឹងពុពេមះ2ហ្នឹងឯងក្រេតាំងដាក់មុខតាំងដាក់មុខក្រេតេសហ្នឹងណាហើយធ្វើពុពេត្រួជើងបុកសបុកកន្លែងក្រេតេសហ្នឹងមានបុកសបុកទៀតហើយកសាងរោងជុំវិញប្រគន់អកតចោតកសិទ្ធិក្នុងកាលនោះកសាងប្រគន់កតហ្នឹងឯងហើយដល់មេនកសិទ្ធិហ្នឹងជាប់ជាញាតដែរហ្នឹងជាក្មួយជាអីហ្នឹងទៅសូមធ្វើប្រគន់កតផងដែរណាចោតកសិទ្ធិក្នុងកាលនោះអត់ឲ្យអត់ឲ្យធ្វើជាមួយចាំអនុមោទនាទៅប៉ុន្តែមិនព្រមធ្វើជាសាលាណាសាលានឹងជុំវិញប្រពន្ធកត់ព្រះតមានភិកប្រពន្ធវិបស្សីនឹងហើយរៀបចំធ្វើឲ្យចំពីខាងមុខប្រពន្ធកត់កន្លែងចំដែងពធរបស់ព្រះតមានភិកហើយបានមានរឿងពពេមះពពេអីនឹងដែលថោះឡើងនឹងដីក្រោយផ្ទះគាត់ណាក្នុងវស្សាទី5របស់ព្រះរាមានុភិកដែលព្រះអង្គទ្រង់ស្ដេចយាងចេញពីកូដាគិរសាលានៃមហាវត្តនឹងទៅកាន់ផត្តយនគរនៅក្នុងការគ្រប់គ្រងរបស់បាទពិមពិសាទៀតនឹងឯងគង់នៅក្នុងសួនផ្កាម្លិះបានមេនកសិទ្ធិជ្រាបតំណែងនៅក្នុងសួនកាមលិះរបស់គាត់នឹងក៏ចាត់ចែងឲ្យចៅវិសាខានឹងមានគ្នាគ្នាបរិវារ500នាក់ម្នាក់ម្នាក់សិតតែមានរទេះសម្រាប់ហែហមនឹងជាបរិវារយុសបនរបស់វិសាខាទៀតមកចម្ពូទ្វីបនឹងមានតែ3នាក់ទេកុមារីអាយុ7ឆ្នាំនឹងមានបរិវារស្រីស្រី
អាយុ7ឆ្នាំហ្នឹង500នាក់ហើយមានរទេះមួយម្នាក់ទៅណាគឺថាហែហោមទៅហ្មងទៀតប៉ុន្តែគឺព្រះនាងចន្ទៈណាព្រះនាងចន្ទីណាចោសោដូចតួស្អីណាព្រះជាកុមារីរបស់ព្រះបាទពិមពិសាហើយនឹងព្រះនាងសុមនៈណាព្រះនាងសុមនៈទេវីព្រះជាធីតារបស់ព្រះបាទបសេនតិកោសលហើយនឹងបាសិកាវិសាខានឹងឯងនឹងឯងហើយជាអ្នកដែលបានសម្រេចសោតាបត្តផលពីអាយុ7ឆ្នាំដូចគ្នាព្រមទាំងបរិវារនឹងឯងវិសាខាអាយុ7ឆ្នាំជីតាឲ្យទៅស្ដាប់ពធទេសនានៅក្នុងអេរិយាបត់ឈួរទាំងឈួរស្ដាប់ពធសម្រេចសោតាបត្តផលទាំង500នាក់បានមេនកសិទ្ធិទូលសួរបញ្ហាស្ដាប់ពធសម្រេចសោតាបត្តផលក្រោយចៅតានឹងឯងនឹងក្នុងវសាទី5របស់ព្រះរាមាធិភិរួចហើយព្រះអង្គទ្រង់ស្ដេចយាងចេញទៅនឹងទាំងក្នុងផត្តិយៈនគរហ្នឹងហើយផត្តិយៈនគរហ្នឹងមានសិទ្ធិបត់មួយឈ្មោះផត្តិជីមានបត់ណាស់ប្រវត្តិតកតងនឹងវិសាខានឹងដែរទាំងនៅពេលដែលវិសាខានឹងទៅកាន់នគរសាកេតជាដែនក្នុងការគ្រប់គ្រងរបស់ព្រះបាទបសេនតិកោសលទាំងនឹងហើយក៏បានរៀបការចូលទៅកាន់ក្រុងសាវត្ថីទៅហើយក៏បានកសាងពុកពារាមក្នុងពេលវេលា9ខែដែលកសាងពុកពារាមនឹងព្រះរាមាភិព្រះអង្គស្ដេចយាងមកផត្តិយនគរហើយប្រោះផត្តិជិសិទ្ធិបុត្រណាហើយផត្តិយសិទ្ធិបុត្រនេះធ្លាប់មានប្រវត្តិជាមួយវិសាខាហ្នឹងកើតមកក្នុងផត្តិយនគរដូចគ្នាទៀតក្នុងប្រវត្តិរឿងរ៉ាវចាប់ផ្ដើមពីអ្នកស្រែបានថ្វាយទៀនដល់ព្រះបជ័យកពុទ្ធពងឲ្យជួស្រែឃើញព្រះបជ័យពុទ្ធជ្រះថ្លាចាត់ទុកឲ្យអ្នកណាណានៅធ្វើកិច្ចការងារហ្នឹងនិមន្តព្រះអង្គមកផ្ទះរៀបចំថ្វាយចង្ហាន់បិណ្ឌបាតរួចទៅក៏អរតនីឲ្យគង់ចាំព្រះវសានៅខ្លួនឯងនាំកូនម្នាក់ទៅធ្វើកត់វាយព្រះវិជ័យកពុទ្ធបានព្រះវិជ័យកពុទ្ធគង់នៅឡើង7អង្គចឹងណាហើយកត់នឹងមិនដល់ទៅថ្មប្រក់ក្បឿងប្រក់អីទេកត់ឈើប្រក់ស្មៅប្រក់ស្បូវចឹងរួចទៅ3ខែហើយចេញព្រះវសាក៏បានថ្វាយនៅសម្ពុតជ័យវរទៀតអ្នកស្រែសោះហ្នឹងចឹងតែជ្រះថ្លាអញ្ចឹងក្រោយទៅអស់ជីវិតទៅទៅកាន់ទេវលោកទាំងចុះឡើងក្នុងទេវលោកហ្នឹងហើយបានក្នុងកាលនោះព្រះជានៅឯស្រុកមនុស្សឯណេះមានអគ្គមហេសីព្រះនាមព្រះនាងសមេធាទេវីនឹងឯងដែលជាទូអង្គបាសិកាវិសាខាទាំងបានរក្សាបោសិទ្ធិសិលនឹងឯងប្រាថ្នាឲ្យមានបុត្រថ្វាយព្រះជាព្រោះព្រះជាត្រូវការបុត្រហ្នឹងឯងហើយដោយអំណាចសិលរបស់ព្រះនាងសមេធាធ្វើឲ្យកក្រើកដល់អាសនៈព្រះឥន្ទ្រពីព្រោះនៅជាមួយព្រះជាជាច្រើនម៉ឺនឆ្នាំហើយព្រោះមនុស្សអាយុច្រើនម៉ឺនក្នុងកាលហ្នឹងអត់មានបុត្រ
ដល់ទៅសមាទានបោសិតហើយព្រះអង្គប្រកាសឲ្យមនុស្សម្នាទាំងអស់ស្រីស្នំអីអីហ្នឹងរក្សាសិលរៀងរៀងខ្លួនតនាងសមេធាប្រាថ្នាបុត្រនឹងបានកក្រើកដល់អាសនៈព្រះអិនទាំងហើយសកទេវរាជបានពិចារណាមើលទៅឃើញថាគួរតែបានប្រទានបុត្រដល់ព្រះរាជាហើយមិនត្រូវឲ្យបុត្រនឹងឯងខ្សត់ខ្សោយទេព្រះអង្គចាត់ចែងអរតនីទេវបុត្រនឹងចំទេវបុត្រដែលបានកសាងកុដិថ្វាយព្រះវិជ័យកពុទ្ធនឹងឯងចឹងដែលដល់ពេលជាយត់ទៅកាន់ទេវលោកជាន់លើបានរតនីទេវបុត្រនឹងសុំឲ្យមកកើតនៅឋានមនុស្សថាព្រះអង្គហើយមនុស្សគេធ្វើបុណ្យដើម្បីមកកើតទេវលោកខ្ញុំព្រះអង្គត្រូវកាន់ទេវលោកជាន់លើពីតាវតឹងទៅលើទៀតហើយឲ្យខ្ញុំព្រះអង្គទៅកើតជាមនុស្សយ៉ាងម៉េចទៅបានសកទេវរាជនឹងវទៅថាក្នុងការរស់នៅអីអីនឹងមិនឲ្យខុសពីឋានលើនេះប្រមាណទេគឺរាប់សាងប្រាសាទអីអីបានថ្វាយនឹងអញ្ចឹងក៏ព្រមទៅកម្មនឹងវាត្រូវរៀបចំឲ្យជាយត់មកបដិសន្ធិក្នុងកកួរព្រះនាងសមេធាទេវីនឹងឯងហើយដល់ប្រសូតមកមានព្រះនាមថាមហាបរោទៈព្រះរាជកុមារនឹងឯងហើយក៏បានគ្រប់គ្រងនៅក្នុងព្រះនគរនឹងឯងចឹងណាហើយនៅពេលដែលមានពិធីអភិសេកនឹងគឺអភិសេក3ព្រមគ្នាទៀត3មុខព្រមគ្នា1គឺអភិសេកសោយរាជ1ទៀតអភិសេកអគ្គមហេសីទី3អភិសេកឆ្លងប្រាសាទព្រះអិនឲ្យវិសកម្មទេវបុត្រមកនិមិត្តប្រាសាទទៀតណាចតឹង8យោជបដោយ9យោជកម្ពស់12យោជណានៅឋានមនុស្សទៀតហើយមែនណាមែនក្រណនិមិត្តដូចសម្ោលទេគឺថាឋិតនៅរហូតមកដល់សម័យពុទ្ធកាលទៀតប្រាសាទហ្នឹងណាប្រាសាទដែលវិសកម្មទេវបុត្រសាងឲ្យហ្នឹងនៅរហូតទៀតណាហើយដល់ពេលមកជាតិចុងក្រោយហ្នឹងមកកើតនៅក្នុងផតិយៈនគរហ្នឹងប្រាសាទហ្នឹងវាត្រូវកប់ទៅក្នុងដីទៅបាតទលេកងគីដល់តែពេលព្រះអង្គយាងទៅផតិយៈនគរពេលដែលកសាងពុទ្ធារាមនៅឯសាវត្ថីហ្នឹងព្រះមោគ្គល្លាននិងភិក្ខុសង្ឃ500អង្គនៅចាត់ចែងកសាងប្រាសាទហ្នឹង1000បន្ទប់ហើយធ្វើអាងទឹកនៅពីលើប្រាសាទហ្នឹងពីមាសទៀតបានហៅលោហៈប្រាសាទណាសំដៅទៅលើលោហៈមាសហ្នឹងដែលធ្វើជាអាងទឹកនៅពីលើហ្នឹងចឹងហ្នឹងអាងសម្រាប់ដាក់ទឹកហ្នឹងត្រងទឹកដាក់អីអីហ្នឹងសម្រាប់ពង្ហោចុះមកប្រើប្រាស់ហ្នឹងទៅពីមាសសុទ្ធចឹងប៉ុណ្ណាហើយព្រះអង្គទ្រង់យាងមកផតិយនគរសម្ដែងពធទៅ
ផតតិចិសិទ្ធិបត់ទៅស្ដាប់ពធជ្រះថ្លាសូមព្រះអង្គបួសអង្គក៏ទ្រង់ប្រទានជាអេហិភិក្ខុបួសហើយនឹងស្ដាប់ពធក្នុងពេលដែលព្រះអង្គទ្រង់ស្ដាច់យាងទៅនឹងសម្រាប់ព្រះរហັດដល់ពេលសម្រាប់ព្រះរហັດទៅវាមានរឿងចេះបានព្រះអង្គឲ្យសម្ដែងបរិហាហ្នឹងលោកគង់នៅក្នុងសមាបត្តិហ្នឹងលោកអធិដ្ឋានថាតលព្រះរមៀនវិភាកស្ដាច់យាងមកបានចេញពីសមាបត្តិអត់បានគិតដល់ប្រទេរៈអីអីទេដល់ទៅប្រទេរៈធំធំអីនិមន្តមកអីចឹងទៅលោកគង់នៅក្នុងសមាបត្តិធ្វើដូចដឹងចឹងណាប៉ុន្តែលោកនៅក្នុងសមាបត្តិហ្នឹងណាវាអត់បានទទួលអារម្មណ៍អីជាប្រទេរៈប្រទេអីទេពីខោរតីនៅជាបថុជនហ្នឹងលោកតេះឌៀលថាឃើញប្រទេរៈនិមន្តមកហើយហ្នឹងអត់មានទទួលអត់មានបដិសន្ធារៈអីហ្នឹងដល់ព្រះអង្គយាងមកគឺថាការអធិដ្ឋានហ្នឹងយ៉ាងម៉េចគឺអញ្ចឹងហ្មងចឹងព្រះរាមាភិយយាងមកគឺលោកចេញពីសមាបត្តិហ្មងដល់អញ្ចឹងទៅបានវិខោនឹងឯងបន្តការតេះឌៀលហ្នឹងព្រះអង្គក៏ទ្រង់សម្ដែងដើម្បីឲ្យវិខោទាំងឡាយហ្នឹងដឹងព្រះផតិយិនឹងឯងចឹងព្រះអង្គនាំព្រះផតិយិឆ្លងទន្លេគង់ទាបានទៅដល់កណ្ដាលទន្លេហ្នឹងដោយរិទ្ធព្រះផតព្រះអង្គត្រាស់ឲ្យព្រះផតិជីហ្នឹងបង្ហាញប្រសាទថាចូលលោកបង្ហាញប្រសាទរបស់លោកប្រសាទពីជាតិមុនហ្នឹងឯងដែលវេសកម្មទេវបុត្រនិមិត្តកាលហ្នឹងលោកជាកូនរបស់ព្រះនាងសមេធាគឺបាសិកាវិសាខាទៀតក្នុងកាលហ្នឹងព្រះផតិជីហោះទៅលើណាទីទឹកហ្នឹងកពូលប្រាសាទនឹងហោះពីទឹកដែតមកតាមជើងរបស់លោកលោកហោះពុះឡើងពុះឡើងពុះឡើងប្រាសាទនឹងដែតមកធ្លោឡើងហ្មងទៀតណាហោះចេញមកហ្មងហ្នឹងឯងបណ្ណាបណ័យនឹងហើយពួកត្រីពួកអណ្ដើកអីនឹងនៅក្នុងប្រាសាទនឹងធ្លាក់ទឹកព្រំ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 វាលំបាកដល់ពួកត្រីពួកអណ្ដើកហើយពួកត្រីពួកអណ្ដើកនឹងគឺជាញាតិរបស់ព្រះផតិជិពីជាតិមុនដែលកើតលោភៈជាប់ជំពាក់នឹងប្រាសាទនឹងស្លាប់ទៅកើតត្រីកើតដើកណានឹងព្រះអដ្ឋាលោកបជាទៀតហើយព្រះអង្គឲ្យណារៀបទ្រួលតាមដើមវិញកុំឲ្យលំបាកដល់សត្វទាំងអស់នឹងធ្លាក់ពីលើមេចុះទៅរំដល់ទន្លេនោះវានៅជាប់នឹងប្រាសាទនឹងចឹងតាមវិខោទាំងឡាយជ្រាបដឹងរិទ្ធរបស់ព្រះផតិជិនឹងរួចទៅបានព្រះអង្គទ្រង់ស្ដាច់យាងមកកាន់សាវត្ថីទទួលបន់ឆ្លង4ខែឆ្លងវត្តពពារាមនឹងឯងហ្នឹងហើយហើយការកសាងពពារាមរបស់សាខាហ្នឹងក៏បានបន់ដល់ណានាណាក្រៃលែងណាគ្រាន់តែអ្នកអនុមោទនាទៀតអត់មានចេញមរៀលទេត្រឹមអនុមោទនាប្រាសាទវិសាខាហ្នឹងទៅកើតឋានតាវតឹងមានវិមានដូចជាពពារាមអញ្ចឹងដូចជាលោហៈប្រាសាទហ្នឹងអញ្ចឹងព្រះមោគ្គល្លានទៅសួរថាអីប្រាសាទបើនាងមិនក៏ដូចជាលោហៈប្រាសាទថាអូខ្ញុំតកណាអត់បានចេញមរៀលចេញមកកហបណៈអីទេតែសំឡាញ់គឺវិសាខាហ្នឹងគឺថាបានកសាងទៅទាំងអស់ហ្នឹងគ្រាន់តែបានអនុមោទនាហ្នឹងឯងបនអនុមោទនាមករឿងហ្នឹងដែរចឹងប៉ុន្តែហើយប៉ុន្តែវិសាខាខ្លួនឯងនោះនិមមានរតីហ
ទេវលោកជាន់ទី5ជាអគ្គមហេសីនៃទេវរាជជាន់ទី5នឹងឯងហើយវិលចុះវិលឡើងក្នុងទេវលោកនឹងសម្រាប់អនាគាមិផលចូលទៅកាន់អគណិតកៈព្រំសធាវេសជាន់លើបំផុតហើយបរិនិព្វានក្នុងទីនោះអានឹងបនណាអញ្ចឹងទេកើតមកនឹងហើយខ្ញុំណាលើកមកនេះបញ្ជាក់អំពីរឿងដែលថាដល់ទៅគេអ្នកមានបនគេកើតមកគេមានចាំបាច់ទៅឆ្លោះនៅណាទៅដណ្ដើមនៅណាចង់បានអីយើងនឹងវាខ្វះបនផងហើយណាមួយលោភៈវាមិនចេះគ្រប់គ្រាន់វាមិនចេះល្មមប្រមាណផងដល់អញ្ចឹងទៅវាចេះតែឆ្លោះដណ្ដើមនេះដណ្ដើមនោះពីគ្នាពាក្យជាស្វាមីទ្រព្យសម្បត្តិលៀបយោអីអីនឹងដូច្នេះយើងត្រូវយល់ថាបើយើងមានបុណ្យសម្រាប់បានមកគឺនឹងឯងបុណ្យនឹងវារៀបចំតែបុណ្យនឹងរៀបចំវាត្រូវបានមានតែយើងចំណាយប្រើប្រាស់ទៅទៀតទៅដើម្បីសម្រាប់ជាទានជាសិលទៅវាអត់ចាំបាច់យើងទៅធ្វើបាបដណ្ដើមអីសម្រាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសក្នុងកាមេអីចឹងទៅទេតែអំពើបាបទាំងអស់នឹងវាដូចអ្នកល្ងងខ្លៅគេធ្វើអញ្ចឹងអីយើងមកបានចេះដឹងអីប៉ណ្ណឹងដែរយើងខ្មាស់បាបយើងមិនទៅធ្វើអីដូចមនុស្សល្ងងខ្លៅមិនដឹងពុទ្ធវធប្រសង់អីចឹងទេហ្នឹងហើយហើយមិនចំពោះតែបាបត្រោតក្រៀតអីធំដុំទេអាបាបបន្តបន្តមកទៀតក្រំតែជាចិត្តទៅបាបដែលកើតឡើងនឹងដោយកំណាញ់ដោយចំណែនអីអីហ្នឹងក៏ខ្មាស់ណាស់មិនគួរដូចជាមនុស្សល្ងងខ្លៅអញ្ចឹងទេអញ្ចឹងទៅណាវាចេះតែដុសសម្អាតចិត្តនឹងស្អាតឡើងស្អាតឡើងទៅក៏បានរស់នៅក្នុងវិមានប្រសាទនៃជីវិតរបស់ខ្លួនគឺសេចក្តីស្ងប់ហើយនឹងវិមានប្រសាទពោធិបក្ខយធម៌លោកតរៈធម៌នឹងដោយសារសច្ចតប្រយោជន៍តប្រណាំងសម្អាតចិត្តរបស់ខ្លួនឲ្យស្អាតផុសរផង់នឹងឯងអញ្ចឹងឲ្យញាតិញោមយល់បងប្អូនយល់វាមិនមែនរឿងយើងទៅឆ្លោះទៅខឹងទៅក្រោតចង់បានអីពីអ្នកដទៃទេរៀនរស់នៅតែឯងសប្បាយម្នាក់ឯងបានសប្បាយបានយូរស្ងប់ល្អនឹងឯងហើយអ្នកដទៃមានអីបានអីឲ្យគេទៅឲ្យគេមានសេចក្តីសុខទៅយើងមកសុខក្នុងពធអប់រំចិត្តឯនេះវិញស្ដាប់បានទេចាំទេចាំក៏មកតែមាត់ហ្នឹងហើយអញ្ចឹងការសម្ដែងពធប៉ុណ្ណឹងចុះដោយក្តីជ្រះថ្លាព្រះសូមអនុមោទនីហ្នឹងហើយសូមទុកដាក់ប្រាក់បុជាពធទេសនាទាំងជាងម្លៀនទាំងនេះម្លៀនហើយ40000ថែមទៀតហើយនេះណែបាសក់អ៊ូឆៃហេងបាសិកាប្រាជ្ញរិនព្រមទាំងកូនចៅ50ដុល្លារនេះបាសក់ចាប់មកលេងម្ចាស់បនមួយដែរទាំងឆៃបុជាពធ100000ទាំងជាមួយនឹងបាសិកាចាប់ឈៀងហុងអញ្ចឹងគឺថាប្រាក់បុជាពធហ្នឹងឥឡូវហ្នឹងបាន1340000ណាកណា1340000ដោយប្តីជ្រះថ្លាហ្នឹងឯងហើយអីទៀតទេណានេះការប្រាក់អីទេណាណែអ្នកបាន2485ដុល្លារហើយនឹងប្រាក់ខ្មែរបាន11លានច្រើនណាស់ហើយនឹង375000ច្រើនណាស់កណាហើយអានេះថែមទៀតថែមហ្នឹងហើយថែមមកលៀនហើយ34ទៀតគាត់ណា34និង37
វាចិត្ត1ចិត្ត1ហ្នឹងឯងហើយចិត្ត1ហើយចឹងឲ្យអំប្រុសថែម30ម៉ឺនមកបើឯងថែម30ម៉ឺនដើម្បីប្រគ្រប់ប្រាក់រៀលហ្នឹងឲ្យបាន13លាន13លានកណាពីព្រោះអានេះវា11លានថាប់ហើយណាហើយថែមមកទៀតមកហ្នឹងឯងបាន13លាន13លានហើយប្រាក់ដុល្លារប៉ុណ្ណឹងចុះប្រាក់ដុល្លារឥឡូវថែមប្រាក់ខ្មែរ30ម៉ឺនប្រាក់ដុល្លារ15ដុល្លារហ្នឹងឯងដើម្បីប្រាក់ដុល្លារបាន2500ណា2500ហើយប្រាក់ខ្មែរបាន13លានប៉ុណ្ណឹងឯងអញ្ចឹងសរុបទាំងអស់អញ្ចឹងអោប្រុសឯងថាមថែម30ម៉ឺនហើយហើយនឹងប្រាក់ដុល្លារ15ដុល្លារទៀតសូមអនុមោទនាបបិទ្ធប្រសងដល់ចម្រើនហើយក្នុងពិធីបន់ផ្កាប្រាក់នេះបានប្រាក់ដុល្លារ2500ប្រាក់រៀល13លានដើម្បីជាប្រយោជន៍ក្នុងការកសាងដំបូលសាលានៅក្នុងវត្តដែលធ្វើការប្រាក់នេះដើម្បីកសាងនៅវត្តបន្ទ្រះនៅក្នុងស្រុកបាភ្នំខេត្តព្រៃវែងឯណោះសូមប្រសងនិមន្តជ្រាបហើយនឹងគណៈកម្មការចាត់ចែងក្នុងការសាងសង់តទៅនៅក្នុងថវិកាដែលមានដូចដែលបានប្រកាសហើយសូមប្រសងគ្រប់ព្រះអង្គនិមន្តជ្រាបសូមពុទ្ធបរិស័ទទាំងអស់ទាំងមនុស្សទាំងអមនុស្សទាំងពពួកទេវតាទាំងអ្នកដែលនៅរស់ទាំងអ្នកដែលធ្វើកាលកិរិយាសូមមានចិត្តជ្រះថ្លាអនុមោទនានៅបន់នេះសូមឲ្យបានដល់នៅសេចក្តីសុខចោ